ូមជំរាបពរញោមម្ដងទៀតក៏សូមជឿរកលែងគួយរៀងខ្លួនហើយបែរមុខទៅរកព្រះដើម្បីចាប់ដើមកម្មវិធីប៉ុនញាតិញោមបងប្អូនទាំងអស់គ្នាថ្ងៃនេះជាថ្ងៃអាទិត្យថ្ងៃកើតខែបោះឆ្នាំចរដ្ឋវិសាខពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី13ខែមករាពុទ្ធសករាជ2019ជាឆ្នាំថ្មីជាថ្ងៃសិលថ្ងៃដែលញាតិញោមពុទ្ធបរិស័ទតាមប្រពៃណីជឿមកវត្តដើម្បីធ្វើជាសាសនាតាមពីនេះហើយថ្ងៃនេះក៏ជាថ្ងៃបុណ្យគូបគម្រប់4ឆ្នាំដើម្បីឧទ្ទិសកុសលជូនដល់ព្រលឹងវិញ្ញាណអ្នកខណ្ឌនិងយើងកម្មសៀងជាអតីតប្រធានវត្តទូតនារាមរបស់យើងអាបណិតនៃវត្តគឺតនារាមរបស់យើងនៅក្នុងឆ្នាំ1985ហើយក៏ជាថ្ងៃបុណ្យបាងស្គូលអតិថិជនជូនដល់ព្រលឹងវិញ្ញាណខណ្ឌញោមសេងសេងទៀតមានក្រុមគ្រួសារញោមសំត្រាផាត់ព្រមទាំងអង្គទិសកសាបានស្គាល់ជូនដល់ក្លឹងវិញ្ញាណខណ្ឌនិយមនិរណាយោមនិនវាសនាក៏ជាស្ថាបនិកម្នាក់នៃវត្តជូតនារាមរបស់យើងដែរចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាំងចិត្តដើម្បីធ្វើទៀនរក្សាសិលភាវនាយកបំពេញសាទាំងអស់គ្នាទិសជូនដល់បុព្វការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាដែលស្មានបានហើយឈ្មោះក្តីហើយយោមទាំងអស់គ្នាបានចាំឈ្មោះហើយក្តីនោះមាតាបិតាជីដូនជីតាមាតិកាទាំងកុលសន្តានរបស់យោមឈ្មោះអីឈ្មោះអីអញ្ចឹងខំធ្វើបុណ្យកុសលគ្រប់យ៉ាងនៅក្នុងឱកាសនេះគឺដើម្បីឧទ្ទិសកុសលជូនដល់គាត់ទាំងអស់គ្នាព្រមទាំងសន្សំបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាផងដែរនិងឧទ្ទិសកុសលជូនដល់សព្វសត្វទាំងអស់នៅក្នុងលោកយើងនេះដើម្បីបានសុខបានសន្តិភាពទាំងយើងទាំងគេគ្រប់គ្រប់គ្នានៅក្នុងពិភពលោកនេះហើយដូច្នេះសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាបានកំពុងតែធ្វើនៅក្នុងថ្ងៃនេះសូមអនុមោទនាចន្ទតនេះសូមយើងពុទ្ធបរិស័ទតាមចិត្តពោះគុណប្រតនត្រៃគឺគុណប្រពុតគុណប្រផនគុណប្រសងហើយចាប់ដើមកម្មវិធីបុណ្យរបស់ញោមដោយនមស្ការចំពោះគុណប្រតនត្រៃរំលឹកគុណប្រពុតរំលឹកគុណប្រធរនិងរំលឹកគុណប្រសងសូមអនុមោទនាសូមអនុមោទនានមស្ការចំពោះគុណព្រះរតនត្រៃសូមអនុមោទនាសូមតែគុំបាយដល់អស់
តោសាភាគវិណោហរិហតោសម្មាសម្ពុទ្ធាសម្យាមោតានសភាគវិតោហរិហតោសម្មាសម្ពុទ្ធាសម្យាមោតានសភាគវិតោហរិហតោសម្មាសម្ពុទ្ធាសអរគុណអរិយហង្សាមមាសំពុទ្ធោវេជាចរណសម្បន្នោសព្វតោលោកវិទូហនុការោបរិសតំញាសារទេសំថាទេវមនុស្សានំពុទ្ធោព្រះកវិតេតំអរិហង្សSa
ង់អបមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយដែលអន្តរាយកុំបីមានដោយកំឡាអនុភាពបញ្ញាលៀនជាប្រធានកងបុណ្យរាសីមានសុបានសានកុំមានមួដោយគុណអ្នកមាសិកាត្រៃរតនាប្រសើរគួរសូមអានិសង្ឃនោះដាក់តថាអ្នកពីនោះជាមានជាតរយ៉ាងសាបេងសម្បកាមេសុបតិទេតំសារីរកតិតំមហាពុទ្ធំពុទ្ធរូបំសកលំសត្យាខ្ញុំសូមថ្វាយបង្គំជួព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរកតិនៃព្រះពុទ្ធនិងមហាពុទ្ធីព្រឹងតែគួរនឹកដៃលំអត់លំអោមចិត្តបរិសុទ្ធលើកំបាំងអញ្ចាលីនិងព្រះពុទ្ធអរូបតំណាងអង្គព្រះមោនីដែលស្ថិតនៅក្នុងទីឋាននានានោះទាំងអស់ដោយតែជាន័យគុណព្រះមានបុណ្យប្រសើរគួរតែតែរំលោភរំកោតហើយអន្តរាយសូមឲ្យខ្ញុំបានសុខគ្លៀងចាកទុកបងទាំងឡាយសັນត្រូវទូចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតនព្រះអរិយមេត្រីថ្លៃពីសັນសូមបានឃើញធម៌ពិតសំទូចិត្តប្រាថ្នាអូកាសៈមេយ៉ាងមន្តេវិសុវិសុរៈខន្ធហើយយៈទេសរណេនសហបញ្ចសីលានិយាមេទុតេយ៉ាងបេមេយ៉ាងហន្តេវិសុវិសុរៈខន្ធហើយយៈទេសរណេនសហបញ្ចសីលានិយាមេតតេយ៉ាងបេមេយ៉ាងហន្តេវិសុមរតនថាយៈទេសរណេនសហបញ្ចសីលានិយាមអរុគហំតបាសីលានិយាមនិមោទសិភិក្ខវតោអរហតោសម្មាសម្ពុទ្ធិហេសនិមោទសិភិក្ខវតោអរហតោសម្មាសម្ពុទ្ធិហេសនិមោទសិភិក្ខវតោអរហតោសម្មាសម្ពុទ្ធិហេសនិមោទសិភិក្ខវតោនិមោទសិភិក្ខវតោអរហតោសម្មាសម្ពុទ្ធសិក្ខនិមោទសិភិក្ខវតោអរហតោសម្មាសម្ពុទ្ធសិក្ខ
គេជាហាមីពុទ្ធំសរណំគេជាហាមីធម្មំសរណំគេជាហាមីធម្មំសរណំគេជាហាមីគេហំសរណំគេជាហាមីធម្មំសរណំគេជាឧបតយំបេពុទ្ធិហំសរណំគេជាហាមីឧបតយំបេពុទ្ធិហំសរណំគេជាឧបតយំបេតិហំងសរណំគេជាហាមីឧបតយំបេធម្មងសរណំគេជាឧបតយំបេសង្គេហំសរណំគេជាហាមីឧបតយំបេសង្ឃំសរណំគេជាមីអតិយំបេពុទ្ធិហំសរណំគេជាហាមីអតិយំបេពុទ្ធិហំសរណំគេជាមីអតិយំបេតិហំងសរណំគេជាហាមីតតិយំបេធម្មងសរណំគេជាមីតតិយំបេសង្គេហំសរណំគេជាហាមីតតិយំបេសង្គេសរណំគេជាមីឯសរណគហនំបរិពុណ្ណំអាមេបន្តិបានតិបតាវេរមនិសិកហាបតិញ្ញសមាទិយមីបានតិបតាវេរមនិសិកហាបតិញ្ញសមាទិយមីអត្តនីតិនីវេរមនិសិកហាបតិញ្ញសមាទិយមីអត្តនិយតិនិវេរមតិសិកាបតិញ្ញសមាទិយមីកាមេសុមិច្ឆាចារាវេរមនិសិកហាបតិញ្ញសមាទិយមីមជ្ឈរិយាវេរមនិសិកហាបតិញ្ញសមាទិយមីប្រមជ្ឈរិយាវេរមនិសិកហាបតិញ្ញសមាទិយមីមុសាវាទិវេរមនិសិកហាបតិញ្ញសមាទិយមីឧបាទាទិវេរមនិសិកាបតិញ្ញសមាទិយាមិលោករមេរយមិច្ចបមតិធានាវេរមនិសិកាបតិញ្ញសមាទិយាមិលោករមេរយមិច្ចបមតិធានា
កាលភោជនាវេរមនីសិកហបទាំងសមាទិយាមីកាលៈហោចនាវេរមនីសិក្ខាបទំងសមាទិយាមិណាយចកិតវេតិតវិសោកតាសនមាលាគន្ធវិលេបនធិរណមន្តនវិភូសនដ្ឋានាវេរមនីសិក្ខាបទំងសមាទិយាមិជាទីតវិតិតវិសោកសាសនៈមេលីកម្មថាវិលេបណធិរណមន្តនវិភូសនដ្ឋានាវេរមនីសិក្ខាបទំងសមាទិយាមិឧច្ចាសយនមហាសយនាវេរមនីសិក្ខាបទំងសមាទិយាមិជាសយនមហាសយនាវេរមនីសិក្ខាបទំងសមាទិយាមិอิมังอัทถังกะสมนากะสังพุทธะปัญญัตถังอาสถังอิมังจะระแตงอิมังจะตีระสังสังมะเตระอธิระเขตงสมาธิยามิยมประกาศนาสมสมาธิในวบสัตว์เสลดับกอพร้อมโดยองค์บังใบได้ประสัมมาสามพุทธิมจะตรงสัญญาตกมาคายมิបាន៣នឹងរសាយបរិបូរណ៍ប្រភៃអស្ចារកំណត់ថ្ងៃនឹងយប់សូមកសលចូលជាអបអិស័យជួយច្បាស់នៅព្រះនិព្វានឲ្យដល់អនាគតទៅឲ្យមុខមកอิมานิอัตถสิกขาปะเตียนิอุปาสตสัยละวะเสนอิมังจรตังอิมังจะติวะสังสาธุกังกัตวาอัปปมาเตเนสัมมาระเขตัพยังสัยเลนะสุกตังยันเตสัยเลนะภูกะสัมปะเตียสัยเลนะนะปุตังยันเตตัสมาสัยลังวิสาวทยะเยนะโมตัสสะภะคะวะโตสังฆพวัตนี้
កេនតោប្រសង្ឃប្រកេនតោប្រសង្ឃមានប្រពុទ្ធជាប្រធានមានប្រពុទ្ធជាប្រធានបៃអទិញជូនតាមបៃអទិញជូនដល់លោកអ្នកដ៏មានគុណដល់លោកអ្នកដ៏មានគុណមានលោកច័ន្ទសៀមានលោកច័ន្ទសៀមលោកអូខាន់លោកអូខាន់លោកសនតារាផាតលោកសនតារាផាតលោកមនីសតាមេឃលោកមនីសតាមេឃលោកងិនវាសនានិងអ្នកស្រីងិនតារាលោកងិនវាសនានិងអ្នកស្រីងិនតារាលោកតាអោយាយសសឹងលោកតាអោយាយសសឹងសូមលោកអ្នកមានគុណទាំងឡាយនោះសូមលោកអ្នកមានគុណទាំងឡាយនោះសំគាល់នៅសំគាល់នៅសង្ឃធម៌នេះសង្ឃធម៌នេះអាចគ្រូជារបស់នៃខ្លួនអាចគ្រូជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមរួចរំដោះសូមរួចរំដោះទុកទូចាទុកទូអំពីវិរិយទាំងពូនិងវិរិយទាំងពូសូមបានសម្រេចសូមបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សមួយគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយនិងសម្បត្តិព្រះនិព្វានមួយដោយសង្គូដោយសង្គូដែលប្រាថ្នាតាមសេចក្តីប្រាថ្នាលោកអ្នកមានគុណទាំងឡាយមួយចោរបស់លោកអ្នកមានគុណទាំងឡាយមួយចោរហើយណាយកលានិសង្ឃតាមណាយកលានិសង្ឃហោជូនទៅហោជូនទៅមិនដាច់នេះហោមិនដាច់នេះហោអរិយពីរដងផងអរិយពីរដងផងអរិយបីដងផងអរិយបីដងផងសាធុសាសាធុបានជឿដល់គ្នាញោមនៅខាងក្រោយរឿងដៃប្រទេសគេក៏បានកុំឲ្យតោងគ្នាពិបាកមើលញោមតាមចិត្តគេនឹងអស់គ្នាផងគេមួយពីរបីតោះគេគួយតាមស្រួលចាំដល់ប្រសងផ្លាត់ការនមោទនីបានស្គាល់ទេសតលជួនតលពុកកាយជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាដែលលោកអាចារ្យបានឲ្យឈ្មោះអំបានមិនឬក៏អំបានឲ្យឈ្មោះតែញាតិញោមជាកូនជាចៅជាញាតិជាមិត្តជាបងជាប្អូនចាំឈ្មោះក៏ឈ្មោះនោះឲ្យក៏តាំងចិត្តតាមគោលទេសតលអរគ្នាព្រោះថាបុណ្យជាបុណ្យរបស់យើងទាំងអស់គ្នាអញ្ចឹងបងយើងបានបុណ្យហើយពីយើងមកទិសជូនទៅដល់ណាក៏បានដែរពីទិសតាមតែក្រើនជូនដល់អ្នកទាំងពីរតាមតែក្រើនបុណ្យកុសលក៏កើតមានដល់យើងកាន់តែក្រើនពីព្រោះចិត្តរបស់យើងទូលំទូលាយចិត្តរបស់យើងពេញដោយពីក្តីស្រឡាញ់ពេញដោយការអាណិតអាសូរសង្គ្រោះដល់អ្នកដទៃឲ្យផុតអំពីទុក្ខលំបាកផ្សេងផ្សេងដែលយើងគិតយើងធ្វើនោះឯងចឹងសូមយើងយល់ទាំងអស់ស្ងៀមស្ងាត់ដើម្បីស្ដាប់ព្រះសង្ឃតែមុននឹងបានស្គាល់ទិសប្រសល់ជូនដល់បព្វការីជួនព្រមទាំងចំណានព្រះប្រសង្ឃខែផងនោះក៏សូមនិមន្តគឺគ្រូចៅអធិការធម៌បន្ទឿនជាចៅ
គីព្រមនិការាមពីបាយអតិតកន្លងមកនេះលោកមានអាទិត្យអាសាតែមានបុកនៅកំពួនជើងកំពួនកបាទីនៅនេះជាច្រើនហើយនៅតិចតិចចឹងក៏និមន្តមកចូលរួមពិធីបុណ្យនេះបានហើយព្រះសង្ឃនិមន្តព្រះអង្គប្រទានព្រះទេសនាសង្ខេបខ្លីៗដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទជ្រាបឬក៏រំលឹកញាតិញោមពុទ្ធបរិស័ទយល់នៅបុណ្យកសលដែលញាតិញោមពុទ្ធបរិស័ទតាមកំពុងទៅធ្វើនៅក្នុងឱកាសនេះគណៈសង្ឃនិមន្តគណៈសង្ឃអរប្រគុណចំពោះលោកគ្រូអធិការដែលបានផ្តល់ឱកាសដល់ខ្ញុំករណីមុននឹងលើកយកធម៌សម្ដែងទៅតាមពេលវេលាក៏សូមក្រាបថ្វាយសូមចំពោះគុណរតនត្រ័យដើម្បីមានគុណប្រពុតគុណបធរគុណប្រសងដោយសេចក្តីជ្រះថ្លាបំផុតហើយសូមក្រាបថ្វាយសូមចំពោះលោកគ្រូអធិការដល់សេចក្តីគោរពហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីរកលឹកអរិយកម្មជំនួយបាយទឹកមកហើយគាត់ណាដោយតាមាមានកម្មគាត់មានកម្មចូលមកគឺគាត់ហើយចឹងធ្វើឲ្យញាតិគាត់គាត់មានកម្មផ្នែកដល់ពាក្យអត់ពាក្យនឹងមួយពាក្យទាំងអស់គាត់ណាតាមពីគ្រប់តាមពីសាសាយតាមពីឈឺជុកចាប់ទាំងអស់ដល់ក្នុងទាំងអស់នេះគាត់តែតែអីដែលកម្មយើងណាកម្មតែយើងមានបញ្ញខណ្ឌវាត្រូវតែទទួលអញ្ចឹងបងតើមកជាមនុស្សវាត្រូវតែទទួលទុកសពគ្រប់បែបយ៉ាងអស់បងព្រោះថារោគក្នុងខ្លួនយើងហ្នឹងមានចោលតែយើងណាមានកៅសុខ9រោគបងហើយលោកមានរោគអីថ្មីថ្មីផ្សេងផ្សេងជាច្រើនទៀតបងអានោះយើងបុកត្រង់ទៅរោគច្រើនបងក៏ប៉ុន្តែនៅក្នុងពេលនេះដើម្បីកុំឲ្យយូរពេលវេលាខ្ញុំបាច់រីបច្ច័យខ្ញុំណាខ្ញុំស្ដាប់ធម៌ល្អជាងរីបច្ច័យបាទបាទកាលណាខ្ញុំរីបច្ច័យដូចជាអត់អារម្មណ៍បាទណាពេលបាទបច្ច័យវាតាមគឺទៅមានគ្រប់ត្រង់ហើយខ្ញុំណាព្រោះយូរធ្វើប៉ុនខ្ញុំបានប្រគេនបច្ច័យ4ហើយបាទហើយធម៌ទេសនាខ្ញុំបាច់ប្រគេនព្រោះប្រសងត្រូវតែមានទួលនីតិបដលអវាទជូនដល់ញាតិញោមពុទ្ធបរិស័ទប៉ុណ្ណាគាត់អត់ទេព្រោះតែបច្ច័យបុណ្យមួយមួយញោមតែជំនាញ3 4សង្កាត់នោះបាទសង្កាត់ទី1ញោមបានរាប់បាទទី2ញោមបានបច្ច័យ4ប្រវរណាណានៅក្នុងតែអត់ដល់ទេសនាវាបន្តខាតអីញោមព្រោះមានគ្រប់ក្រំហើយអាសភាវាអះហើយញោមណាញោមចង់ស្ដាប់ធម៌ទេសនាមានន័យថាចង់បានផលនិសងអំពីការសំដែងធម៌ទេសនាហ្នឹងញោមជ្រះថ្លាហើយក៏ប៉ុន្តែធ្វើយ៉ាងណានៅក្នុងពេលដៃធัวទេសនាហ្នឹងយំគិតរឿងធัวទេសនាហ្នឹងក៏គិតរឿងបច្ច័យជាធំគាត់ណាបាទយំកាលទៅសំដែងយំមិនបានចាប់អារម្មណ៍ស្ដាប់គិតទៅរឿងបច្ច័យជាធំអញ្ចឹងទៅក៏អក្ការមិនបានអានិសង្ឃៃធัวទេសនាហ្នឹងទេថែមទៅបាបទៀតយំណាឧទាហរណ៍នៅក្នុងកងធัวគេនិយាយពីថាកាលណាបើយើងស្ដាប់ធัวទេសនាយើងឮមាត់ប៉ុណ្ណឹងកោតជាតិក្រោយហ្នឹងមាត់ជាតិណាថាដល់មួយទៀតស្ដាប់ធម៌ទេសនាសំដោកយើងស្ដាប់កោតជាតិក្រោយទៅស្អីញោម
ដោយពូនបងមកឈឺនោះឈឺនោះបងមិនទៅបងអាឈឺអត់ទេខ្ញុំឈឺខ្ញុំអត់មានចេតនាអីតាពូទេសនាជជែកគ្នាទៅជាស្អីខ្ញុំទៅជាស្វាជជែកគ្នាទៅស្អីខ្ញុំទៅជាមនុស្សប្លង់បងបើយើងរំខានគេជជែកគ្នាចឹងទៅរំខានគេខាងណាទៅជាមនុស្សប្លង់ណាស់នឹងសត្វតូននេះកាលរបស់ស្ដាយយើងដាក់ពោទេសនាដោយគោរពបាទបុណ្យបុណ្យណាហើយយ៉ាងណាមិញអាត្មាគឺនិយាយបច្ច័យនឹងដូចជាពិបាកដែរគឺទេសនាម្ដងម្ដងរីបច្ច័យអត់បានស្ដាប់ស្គាល់គឺរឿងបច្ច័យនឹងហើយឮមាត់ឮកចេះចុះចេះចុះទៅអត់រំខានដល់ញាតិយើងមួយចំនួនដែលគាត់ចូលចិត្តស្ដាប់ធម៌អត់ក៏ពិបាកទៅតាមនោះដែរប៉ុន្តែរឿងនោះកណ្ដាលយកពិចារណាមើលដូចអាត្មាដែរខ្ញុំណារឿងច្បាស់ឬក៏រឿងពិតប្រកបយ៉ាងណាយ៉ាងណាអាស្រ័យទៅលើយកពិចារណាមើលបងណាដូច្នេះហើយក្នុងពេលនេះបើតាមលោកគ្រូចៅអធិការលោកមានសទ្ធាច្រាស់ថ្លាថាធ្វើបុណ្យអ្វីណានីមួយៗកាលណាបើយើងប្រគេនទៅចង្ហាន់មានន័យថាបានតែមួយរយៈកាលទេបងណារយៈកាលពេលឲ្យស្អែកហើយស្អែកនឹងទៀតបានតែប្រហែលម៉ោងឯងហើយប្រហែលម៉ោងហ្នឹងអស់ពីប្រហែលម៉ោងហ្នឹងទៅបានតែឃ្លៀកទៅវិញហើយអញ្ចឹងអានិសង្ឃនៃបណ្ឌបាទទៀតហ្នឹងបានអានិសង្ឃហ្នឹងតិចតួចកាលណាស្អែកពេលណាបានអានិសង្ឃពេលហ្នឹងដល់អស់ពីស្អែកទៅវាដូចជាឃ្លៀកតទៅទៀតអានិសង្ឃនៃស្អែកហ្នឹងក៏វាអស់ពេលហ្នឹងក៏ប៉ុន្តែអានិសង្ឃមួយទៀតគឺអានិសង្ឃនៃធម្មទៀតក៏អានិសង្ឃនៃធម្មទៀតហ្នឹងគឺជាទៀនដ៏វិសេសវិសាលបងណាការសំដែងធម៌ទេសនាហ្នឹងវិសេសវិសាលជាទៀនមួយសម្រាប់ណាជាណានអសសុទ្ធសម្រាប់ព្យាបាលណាព្យាបាលរោគផងសម្រាប់ទូមានអបរំកាយវិជាចិត្តរបស់ធម៌របស់យើងឲ្យបានដឹងខុសដឹងត្រូវផងបងណាជាធម្មទៀតហ្នឹងគឺទៀនដ៏វិសាលទៀនដ៏វិសេសវិសាលបំផុតចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកប្រសើរអំពីធម្មទានហ្នឹងក៏ព្រោះអីព្រោះពេលដែលព្រះពុទ្ធលោកទៅសំដែងធម៌ប្រោះពុទ្ធមេត្តានៅឋានតាវតឹងក៏ដោយសារសំដែងធម៌អត់មានសំដែងយកជាហាន់ទៅណាសំដែងធម៌ហើយដល់ទេវតា80កោតបានសម្រេចធម៌ដោយជាន់ខ្ពស់ក៏ដោយសារការស្ដាប់ធម៌ដែរប៉ុណ្ណាអញ្ចឹងការស្ដាប់ធម៌ហ្នឹងមានប្រយោជន៍ច្រើនយល់ណាអាស្រ័យហេតុហ្នឹងហើយបានជាលោកគ្រូចៅអធិការលោកតែងតែមានបុត្រមានវិធីអីផ្សេងផ្សេងលោកតែងតែយកឱកាសហ្នឹងទៅទូមានព្រៀនបដាវដូចជាធម៌ទេសនាដែរក៏ប៉ុន្តែយាតយោគយើងមួយចំនួនខ្លះខ្លះឬលោកនិយាយច្រើនធុញប៉ុណ្ណាធុញថប់ហាក់បីដូចជាបន្ទោចិត្តឬសូម្បីនិយាយដែលអញ្ចឹងឲ្យតែយូរពេលយូរកាលយូរវេលាណាចោលតែយាតយោគមួយចំនួនតូចមានការគុញត្រង់អញ្ចឹងក៏ប៉ុន្តែបើតាមចេតនាតាមទឹកចិត្តរបស់ព្រះអង្គទួនាទីជាប្រសងកាលណាមួយហើយត្រូវតែមានការសំដែងធម៌ទេសនាទៅតាមចំណេះចេតនាព្រោះដឹងពីទួចរួចដើរច្រើនអីក៏អាចយកធម៌ទៅមកគូមានព្រៀនបដៅញាតិញោមឲ្យបានដល់ដែរក៏ប៉ុន្តែញាតិញោមមកចំនួនក៏ចេះហើយអត់មិនអីទេតែចំណែកខាងញាតិញោមតែមិនចេះរហូតតែស្ដាប់យូរយូរទៅគង់តែដឹងគង់តែចេះអាចធ្វើដល់អ្វីៗបានល្អបានត្រឹមត្រូវទាំងអស់រហូតដល់អាចព្យាបាលផ្លូវចិត្តរបស់ធម៌របស់យើងគង់គង់តែមានទុក្ខមានភ័យមានព្រួយអ្វីផ្សេងផ្សេងសពគ្រប់បែបយ៉ាងយើងអាចយកធម៌ទៅព្យាបាលបានប៉ុណ្ណាអញ្ចឹងអ្នកដែលធ្វើបាបខ្លួនអ្នកដែលសម្លាប់ខ្លួន
នឹងមកពីអ្នកនឹងបន្តពិចារណាធម៌ហើយបន្តយកធម៌នឹងយកទៅព្យាបាលធម៌ដែលអាចយកទៅព្យាបាលឲ្យមនុស្សយើងកុំឲ្យកើតទុកកុំឲ្យសម្លាប់ខ្លួនមានតែធម៌យកពិចារណាទៅតាមកម្មប៉ុណ្ណោះតាមកម្មតាមផលដែលបសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងបញ្ជាក់ថាមនុស្សលោកយើងកើតមកត្រូវតែមានកម្មមានផលប៉ុណ្ណោះតែតែមានទុកកាលណាបើមានបញ្ញខណ្ឌ5ហើយមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណ5ហ្នឹងហើយត្រូវតែមានទុកប៉ុណ្ណោះខណ្ឌធៈហ្នឹងយើងដឹងហើយពីកណ្ដាលខណ្ឌធៈខណ្ឌធៈហ្នឹងប្រែថាកងឬក៏គំនូណាហើយកងនឹងគំនូហ្នឹងបាននេះទៅកងនៃគំនូនេះទុកហើយយំណាបើឲ្យតែយើងកើតមកជាមនុស្សមានន័យថាកងនៅគំនូហ្នឹងយកមកទុកហើយប៉ុណ្ណោះយកមកទុកតាំងពីជាតិទុកជារៀតទុកជាទីទុកមរណៈទុកសពទុកហ្នឹងអានឹងទុករហូតហើយអញ្ចឹងយើងត្រូវពិចារណាធម៌បែបហ្នឹងទៅអានឹងទៅយើងមិនអាចធ្វើអត្តឃាតមិនអាចទុកមិនអាចស្មុគស្មាញបានអានឹងជាឆ្នាំការពាររោគរបស់ផលយើងក៏ប៉ុន្តែនៅក្នុងពេលនេះអាមាចង់បច្ចៈញាតិយោមដែលបានធ្វើបុណ្យនៅក្នុងពេលនេះមាន2ផ្នែកផ្នែកទី1ញោមនរមធ្វើបុណ្យឧទ្ទិសកុសលជូនជំពូញោមចាំសៀងណាដែលគាត់បានធ្វើការកិរិយាទៅព្រមទាំងញាតិញោមមួយចំនួនទៀតហើយបុណ្យទី2គឺបុណ្យកាលាអំពីការរក្សាសិលប៉ុណ្ណាក៏អញ្ចឹងនៅក្នុងពេលនេះស្មាបច្ចៈឲ្យខ្លីៗអំពីបុណ្យឧទ្ទិសកុសលជូនទៅឲ្យអ្នកដែលស្លាប់ទៅនឹងបុណ្យរក្សាសិលអញ្ចឹងធ្វើយ៉ាងណាដើម្បីយើងធ្វើបុណ្យឧទ្ទិសកុសលជូនទៅដល់អ្នកដែលស្លាប់ទៅនឹងបានជាអាស្រ័យដោយសារយើងនឹងប្រកបដោយអង្គ3ដូចជាស្មារតីបច្ចៈដែលទី1ឧទ្ទិសសេនៈឧទ្ទិសសេនៈហ្នឹងបានឲ្យបដោតចិត្តទៅឲ្យចំណាបុគ្គលណាដែលស្លាប់ទៅដូចញោមចាំសៀងជាដើមបដោតចិត្តយើងហ្នឹងទៅឲ្យចំគាត់ទី2សង្ឃមហេសុបកតិតាមានន័យថាតម្កល់ចិត្តឲ្យស្អាតចំពោះព្រះសង្ឃប៉ុណ្ណាចំពោះព្រះសង្ឃដែលយើងបានធ្វើទៀននៅក្នុងពេលនេះជាទៀនមួយដែលយើងផ្ញើចំពោះព្រះសង្ឃប៉ុណ្ណាចឹងប្រសងលោកអ្នកមានសិលចឹងរួចហើយក៏យើងត្រូវផ្ញើចំពោះប្រសងជូនទៅឲ្យអ្នកដែលស្លាប់ទៅទី3អនុមោទនេអ្នកបានន័យថាអ្នកដែលស្លាប់ទៅត្រូវទទួលយកទៅអនុមោទនេបុណ្យដែលយើងបានធ្វើប៉ុណ្ណាព្រោះយើងបានធ្វើជូនទៅឲ្យគាត់ចឹងពេលហ្នឹងគាត់តែតែទទួលយកនៅអនុមោទនេបុណ្យព្រោះថាមនុស្សម្នាក់ម្នាក់កាលណាបើស្លាប់ទៅហើយតែតែមានកម្មជាគំនូណាតែតែមានកម្មជារបស់ខ្លួនចឹងមនុស្សដែលស្លាប់ទៅយើងមិនអាចមើលឃើញមិនអាចដឹងទេបើដឹងថាគាត់ទៅទីណាកន្លែងណាវាមានណាឋានណាចឹងអាស្រ័យហេតុនេះយើងជាវត្ថុជនមានតែការធ្វើបុណ្យប្រកបដោយអង្គ3ហ្នឹងបងហើយអង្គ3ហ្នឹងទៀតកាលណាបើញាតិយោមធ្វើហើយញាតិយោមធ្វើឧទ្ទិសទៅឲ្យញាតិទូទៅទាំងអស់បងមិនតែចំពោះញាតិដូចជាញោមចាំទៀងទេដូចញោមញាតិរបស់ញោមតាំងតែ1000ជាតិតាំងពី10000ជាតិតាំងពីរាប់សែនរាប់កាប់ជាតិមកហ្នឹងញោមក៏ត្រូវតែឧទ្ទិសកុសលជូនឲ្យដែរព្រោះថាញោមកើតក្នុងវិលវត្តសង្សារហ្នឹងមិនឈប់មិនឈួរទេណាចាស់កើតឈឺស្លាប់នៅក្នុងវិលវត្តសង្សារហ្នឹងដូចជាអាត្មាភាពបានបញ្ជាក់ឲ្យថាកើតស្លាប់កើតស្លាប់អត់ដែរអត់ដែរបដូរគ្នាទៅវិញទៅមកជួនកាលញោមកើតទៅជាកូនរបស់ញោមគឺការញោមរបស់ញោមទៅជាម្ដាយទៅជាឪពុករបស់ញោមជួនកាលញាតិញោមគ្រប់គ្នាទូទៅទាំងអស់ហ្នឹងសុទ្ធតែជាសាច់ញាតិរបស់ញោមទាំងអស់ព្រោះមិនដឹងជាជាតិណាញោមណាជាឪពុកជាម្ដាយរបស់ញោមជាតិណាញោមណាជាកូនជាចៅរបស់ញោមសុទ្ធតែជួបប្រទះគ្រប់គ្នាទាំងអស់ព្រោះនៅក្នុងពិភពលោកហ្នឹងសុទ្ធតែដូរគ្នាចុះឡើងចុះឡើងបើអញ្ចឹងដូច្នេះហើយយើងធ្វើបុណ្យត្រូវឧទ្ទិសទៅឲ្យពពួកញាតិព្រោះឧទ្ទិសទៅឲ្យពពួកញាតិហ្នឹងយើងត្រូវឧទ្ទិសថាឲ្យទាំងវោញាតិនឹងហន្តោសុគតាហន្តោ
សូមទាននេះចូលទៅដល់ពពួកញាតិទាំងឡាយបើតែប៉ុណ្្នឹងបានន័យថាពពួកញាតិទាំងឡាយទោះបីជាញាតិនឹង1000កាប់10000កាប់100កាប់ក៏ត្រូវតែទទួលយកនៅកុសលផលបុណ្យយើងដែរចឹងឧទាហរណ៍ដូចយើងបានដឹងហើយកាលពីជំនន់ពពុទ្ធវិបស្សីសាបានត្រាស់ដឹងនៅក្នុងលោកមានរឿងកម្មបិណ្ឌជុំបិណ្ឌហ្នឹងយំណាមានប្របាទពុទ្ធវិសាដែលជាញាតិរបស់ខ្លួនបានធ្វើអំពើអាក្រក់បានកកើតជាប្រែតហើយកកើតជាប្រែតហ្នឹងគឺជាផតកម្មពុទ្ធសាមណគោតមយើងនេះរហូតដល់ពុទ្ធវិបស្សីសាហ្នឹង92កាប់យំណា92កាប់ចឹងបន្តិចទេ92កាប់ហើយក្នុងមកម្មកម្មហ្នឹងច្រើនយំណាក្នុងមកម្មកម្មមានន័យថាមានពុទ្ធត្រាស់មកដល់ប្រទេសរបស់កាប់យើងនេះមានពុទ្ធ5អង្គបាទដោយដល់អស់5អង្គទៅមានកាប់ក្រោយមកទៀតណាហើយរមូលដល់91កាប់ឃើញតែច្រើនទេយំណាច្រើនណាមានន័យថាពួកប្រែតដែលយើងបានធ្វើបុណ្យភ្ជុំបិណ្ឌដែលជាញាតិរបស់បាទពុទ្ធវិសាដែលមកទទួលទានបាននៅក្នុងសំណាក់របស់ពុទ្ធសាមណគោតមយើងហ្នឹងបានន័យថា92កាប់ហើយយូរណាស់យំណាយូរណាស់បាទហើយរហូតមកដល់ពុទ្ធយើងហ្នឹងទៅបានទទួលអាហារបរិភោគបាទដោយសារអីដោយសារបាបកម្មយំដល់ហើយហ្នឹងបែកចាក់វិញឆ្ងាយទេចឹងយ៉ាងណាមិញយើងធ្វើបុណ្យអីមកកម្មសេក៏យើងត្រូវតែអតិកសោជូនទៅឲ្យពួកញាតិទាំងដែរបងណាញាតិដែលយើងមិនដឹងជាកើតនៅប្រមាណជាប្រមាណកាប់ប្រមាណកោតកាប់ទេចឹងយើងត្រូវតែអតិកឲ្យពួកញាតិទៅប៉ុណ្ណឹងបានន័យថាឲ្យតែនៅពីណាត្រូវញាតិយើងនឹងបានទទួលទាំងអស់បងទោះបីយូរទោះបីឆាប់អីក៏បានដែរមិនចំពោះតែម្នាក់ម្នាក់ទេចឹងយ៉ាងណាមិញនៅក្នុងការធ្វើនោះគឺយើងត្រូវចេះអត់ទិសចឹងព្រោះវាថាអត់ទិសសេតនោះគឺត្រូវអត់ទិសទៅឲ្យពពួកញាតិចឹងទោះបីញាតិនឹងស្លាប់ទៅយូរហើយក្តីថ្មីថ្មីក្តីត្រូវតែបានទទួលដែរជាពិសេសបំផុតគឺអ្នកថ្មីថ្មីដូចយើងចាំស្រៀងជាដើមព្រមទាំងពពួកញាតិទាំងឡាយណាក៏នឹងយើងត្រូវអត់ទិសទៅចឹងអានឹងទៅពពួកញាតិទាំងអស់នោះបានទទួលផលយើងអានឹងចំណុចទី1ដែលយើងត្រូវធ្វើគឺកសលជួយដល់អ្នកស្លាប់ទៅហើយចំណុចទី2មានន័យថាយើងរក្សាអសិលកាលណាបើយើងមានសិលហើយយើងត្រូវតែមានរបងបងណាមានសិលហើយត្រូវមានរបងអញ្ចឹងយើងដាំដំណាំអ្វីណានិមួយមួយយើងត្រូវធ្វើរបងទៅដំណាំរបស់ផលរបស់យើងការពារមិនឲ្យមានពីនេវណាទៅបេះបោចមិនឲ្យគោមិនឲ្យកបីមិនឲ្យជ្រូកអីទៅបំផ្លាញដំណាំរបស់ផលរបស់យើងអញ្ចឹងយ៉ាងណាមិញញាតិញោមដែលខំនាំគ្នារក្សាសិលហើយត្រូវតែមានរបងបងណាកាលណាបើយើងរក្សាហើយអត់មានរបងមានន័យថាសិលយើងនឹងបាត់ទៅវិញហើយបងណាហើយយើងដឹងទេដឹងថារបងរបស់សិលមានប្រមាណយើងដឹងទេយើងរក្សាសិលឡើងហើយយើងមានរបងទេយើងអត់មានទេរបងរបស់សិលមានពីរយើងណាទី1សតិសមរៈបាទន័យថាត្រូវសង្រួមនៅសតិយើងណាដល់ទី2សារទាសន្តោសៈត្រូវមានសេចក្តីសន្តោសបងណាបាទត្រូវមានសេចក្តីសន្តោសចឹងបានន័យថាសតិសមរៈត្រូវសង្រួមនៅក្នុងសិលឧទាហរណ៍យកមានសិលប៉ុន្មានថាសិល5ខ្ញុំសង្រួមនៅក្នុងសិលទាំង5ហ្នឹងប៉ុណ្ណាអញ្ញោមមានសិល8សង្រួមនៅក្នុងសិលទាំង8ហ្នឹងអាហ្នឹងទៅយើងមានរបងទី1ការពារហើយដល់របងទី2សារទាសន្តោសៈសារទាសន្តោសៈហ្នឹងមានន័យថាសេចក្តីសន្តោសញោមណាហើយការដែលយើងសន្តោសហ្នឹងមានន័យថាយើងតាមមានតាមបានយើងកុំប្រាថ្នាភូមិពេកណាតាមមានតាមបានហើយសេចក្តីសន្តោសនេះពពុទ្ធលោកបាយចែកមកមាន2ទី1បបសន្តោសៈទី2កណហបសន្តោសៈទី1បបសន្តោសៈហ្នឹងមានន័យថាសេចក្តីសន្តោសរបស់បព្វជិតអញ្ចឹងសេចក្តីសន្តោសរបស់បព្វជិតហ្នឹងមានន័យថាអ្នកគូប៉ុណ្ណាអញ្ច
ឹងអ្នកបួននឹងមានសេចក្តីសន្តោសតាមមេត្តាបាទអាស្រ័យទៅតាមបច្ច័យទាំង4ប៉ុណ្ណាមានជីវរៈបច្ច័យបណ្ឌបាទបច្ច័យសេនាសនៈបច្ច័យគិលានអភិសិទ្ធបច្ច័យចឹងបច្ច័យទាំង4ហ្នឹងគឺសន្តោសតាមមេត្តាបាទយើងកុំស្វែងឲ្យគោះអំពីបច្ច័យទាំង4ហ្នឹងកាលណាបើយើងស្វែងឲ្យគោះពីបច្ច័យទាំង4ហ្នឹងមិនឲ្យឈ្មោះហៅថាសន្តោសទេប៉ុណ្ណាចឹងសន្តោសហ្នឹងមានន័យថាអាស្រ័យទៅដោយសារបច្ច័យទាំង4ហ្នឹងមានពេលណាយើងអាស្រ័យពេលហ្នឹងមិនមានពេលណាគឺយើងមិនមានពេលហ្នឹងយើងកុំបំផ្លាធំកាលណាបំផ្លាធំកើតទៅជាលោភៈព្រោះកើតទៅជាលោភៈបានន័យថាលោភដល់កើតទៅជាលោភទៅមានកំហឹងខឹងបទុសរាយសពគ្រប់បែបយ៉ាងព្រោះណាធ្វើឲ្យខ្លួនទាំងលំបាកធ្វើឲ្យខ្លួននឹងវេទនាធ្វើឲ្យខ្លួនទាំងមកងាយញឹកព្រោះអានឹងមកពីអីវាមកពីលោភព្រោះណាដល់មកពីលោភចឹងទៅមានន័យថាធ្វើឲ្យយើងនឹងបាត់បង់នូវញាតិសម្បត្តិណាញាតិមិត្តព្រោះកាលណាលោភខ្លាំងពេកមានន័យថាកំណាញ់ដល់កំណាញ់ទៅមានន័យថាកំណាញ់របស់ខាងក្រៅផងកំណាញ់របស់ខាងក្នុងផងព្រោះដោយសារអីដោយសារខ្លួនមហិច្ឆតាលោកព្រោះលោកទី1លោកចង់បានទ្រព្យសម្បត្តិនឹងមកជាស្កប់លោកទី2លោកចង់បានមុខមាត់ទាំងទៅលោកទី3លោកអួតអាងសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងអាហ្នឹងហៅថាលោកដល់លោករបស់ហ្នឹងហើយដែលនាំឲ្យមើងងាយមើលថោកញាតិមិត្តចិត្តខាងទាំងអស់ទៅអាហ្នឹងបានន័យថាបាត់បង់នៅញាតិមិត្តបាត់បង់នៅកលយានមិត្តសពគ្រប់បែបយ៉ាងអាហ្នឹងមកពីអីមកពីខ្វះនៅសេចក្តីសន្តោសអញ្ចឹងយ៉ាងណាមិញយើងមានសន្តោសត្រូវមានសេចក្តីសន្តោសយល់ហ្នឹងណាចំណែកខាងបព្វជិតវិញបើតាមទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកថាមិនឲ្យបព្វណាធំពេកទេកាលណាបើបព្វណាធំពេកមិនឲ្យឈ្មោះហៅថាបព្វជិតទេព្រោះបព្វជិតមានន័យថាអ្នកលះបង់ក៏លះបង់ឬក៏អ្នកបួសដើម្បីជីកក៏កាយរំលាយនៅកលែងតណ្ហាហ្នឹងព្រោះឧទាហរណ៍ថាកាលពីមុនយើងមិនទាន់បានបួសមានន័យថាយើងអត់ដឹងអញ្ចឹងដល់យើងបានបួសហើយយើងត្រូវតែកុំបព្វណានៅបច្ច័យនឹងធំពេកទៅតាមមានតាបាទកាលណាបើយើងបព្វណានៅបច្ច័យនឹងធំពេកមិនឲ្យឈ្មោះហៅថាយើងរំលត់បង់នៅកលែងតណ្ហានឹងទេមិនឲ្យឈ្មោះហៅថាយើងជីកក៏កាយរំលាយរំលត់នៅតណ្ហានឹងទេរឹតតែបំពងនៅតណ្ហានឹងបន្តទៅទៀតអានឹងមកយើងបព្វណាបច្ច័យធំប៉ុណ្ណាក៏ប៉ុន្តែសម័យយើងសពថ្ងៃនេះមានន័យថាសាសនារបស់ផងរបស់យើងវាកាន់តែរាវចុះហើយអញ្ចឹងមានន័យថាផ្នែកខាងប្រសងបើប្រសងអង្គណាមានមុខមានមាត់មានបុណ្យស័ក្តិមានលុយមានកាក់ច្រើនចាំតែញាតិញោមមើលឃើញអង្គហ្នឹងលេចធ្លោជាងគេប៉ុណ្ណាចាំតែចូលចិត្តធ្វើបុណ្យទៅលើអង្គហ្នឹងជាងគេក៏ប៉ុន្តែអាហ្នឹងជាពិធីមួយដែលយើងមើលមិនឃើញសច្ចធម៌ពិតប៉ុណ្ណាសច្ចធម៌ពិតដែលបសាមាសាមពុទ្ធលោកទូមានក៏ដល់ជាងហើយញាតិញោមធ្វើបុណ្យចេះតែធ្វើទៅលើអ្នកមានលើអ្នកក្រចាំតែមិនធ្វើប៉ុណ្ណាអាហ្នឹងបានន័យថាធ្វើបុណ្យខុសមួយហើយក៏ជាងយ៉ាងណាមិញសេចក្តីសន្តោសរបស់បព្វជិតដល់ឯកវិជិត្រអង្គណាចេះពិចារណានៅបច្ច័យទាំង4គ្រប់គ្រាន់អានឹងឲ្យឈ្មោះហៅថាមានសេចក្តីសន្តោសតែបើមានសេចក្តីបព្វណាមហិច្ឆតាចង់បានអានឹងមិនឲ្យឈ្មោះហៅថាបព្វជិត្រទេប៉ុណ្ណាអានឹងទី1ហើយទី2ចាហាបបសន្តោសមានន័យថាសេចក្តីសន្តោសរបស់កុហកព្រោះជាងសេចក្តីសន្តោសរបស់កុហកហ្នឹងបានន័យថាត្រូវត្រេកអទៅតាមភរិយាទៅតាមស្វាមីរបស់ផលមកខ្លួនប៉ុណ្ណាចំណែកខាងកុហកហ្នឹងគឺត្រូវតែត្រេកអរទៅលើស្វាមីនិងភរិយារបស់ខ្លួនទៀតនេះប៉ុណ្ណាសន្តោសហ្នឹងសន្តោសយ៉ាងណាទៅលើស្វាមីលើភរិយាមានន័យថា
យើងត្រូវស្គាល់គ្នាទៅវិញទៅមកដូចញោមអរមជាដើមណាគាត់ស្គាល់ស្វាមីរបស់គាត់ប្រកបគាត់មានសេចក្តីសន្តោសតាំងពីគាត់រស់នៅរហូតដល់ស្វាមីរបស់គាត់ស្លាប់ទៅគាត់តែងតែធ្វើបុណ្យគ្រប់ទាំងអស់បុណ្យ7ថ្ងៃជីវណកិច្ចបុណ្យ100ថ្ងៃបុណ្យ3 4ឆ្នាំគាត់ធ្វើយឹកញាប់ហោហែអាហ្នឹងមកពីអីមកពីគាត់សន្តោសទៅលើស្វាមីរបស់គាត់ប្រកបដោយសារស្វាមីរបស់គាត់មានគុណដ៏ធំធេងមកលើគាត់មិនអាចឲ្យគាត់បំភ្លេចបានចឹងយ៉ាងណាមិញសេចក្តីសន្តោសភរិយានឹងហើយនឹងស្វាមីនឹងជាធម៌មួយដ៏សំខាន់ណាស់ស្ថិតនៅក្នុងមង្គលដ៏ចម្រើនប៉ុណ្ណាមង្គលដ៏ចម្រើនចឹងកាលណាបើយើងមានស្វាមីនិងភរិយាជិះមានការសន្តោសគ្នាទៅវិញទៅមកអានឹងរស់នៅបានសេចក្តីសុខសេចក្តីចម្រើនហើយតែបើយើងខ្វះនៅការសន្តោសមិនមានសេចក្តីសុខមិនមានសេចក្តីចម្រើនទេដោយមានរឿងមួយដែលខ្លីខ្ញុំណាខន្ធយតកោខន្ធយតកោនឹងបានន័យថាបរិជាដែលជាបិតាលោកមិនពេញចិត្តក៏លោកបានកាត់ផ្ដាច់បណ្ដិញខន្ធយៈនឹងចេញពីព្រះនគរបាទដល់ពេលនោះខន្ធយៈនឹងមានន័យថាមានភរិយាមួយរួចហើយក៏នាំភរិយាអកមហេសីនឹងទៅនៅក្នុងព្រៃមួយដ៏ឆ្ងាយជាទីបំផុតដាច់ស្រយ៉ាពីព្រះនគរហ្នឹងបាទដល់ទៅនៅក្នុងនគរនឹងចឹងទៅទេកាលអីខត្តយៈបុត្រឃើញស្រីមួយទៀតបងឃើញស្រីមួយទៀតដែលមានរូបស្អាតល្អឈ្មោះហៅថាកិនរីបងណានាងកិនរីឈ្មោះនាងកិនរីមានរូបស្អាតណាស់បងដល់ឃើញនាងកិនរីមានរូបស្អាតចឹងទៅក៏លះបង់ភរិយារបស់ខ្លួនចោលក៏ទៅតាមនាងកិនរីនឹងទៅបងដល់ទៅតាមនាងកិនរីនឹងទៅនិយាយពីភរិយាដើមរបស់ផៅខ្លួនខឹងចិត្តពេកក៏ទៅរៀននៅក្នុងសំណាក់អេសីតកបានសម្រាប់ជាតិជាតិក៏បានហោះទៅកាន់អាកាសបាត់ទៅបងរីឯចំណាយខាងខត្តយៈបុត្រដែលបានស្រឡាញ់នាងកិនរីដែលមានរូបស្អាតចឹងទៅក៏ជាតដល់តាមនាងនឹងលួងលោមនាងនឹងគ្រប់ពេលគ្រប់វេលាយកចិត្តយកថ្លើមនាងរហូតដល់ពេលកាលអីថ្ងៃមួយក៏បានទៅកេះទៅបៀតនាងកិនរីនឹងដល់នាងកិនរីនឹងគេបានសម្រេចធម៌គេមិនអ្វីល្ងល់ពីកាមគុណនឹងទេមិនត្រេកត្រអាលក្នុងកាមគុណនឹងទេចឹងពេលនោះបុរសខត្តយៈនឹងចេះតែតាមលួងតាមស្នេហាគ្រប់ពេលគ្រប់វេលាចឹងទៅនាងនឹងភុញខ្លាំងពេកនាងកិនរីភុញខ្លាំងពេកក៏នាងហោះចេញអំពីទីនឹងទៅកាន់ទីរតីបាត់ទៅដល់នាងហោះបាត់ទៅទៀតចឹងទៅចំណែកខាងខត្តយៈបុរសនឹងក៏មានការពិចារណាថាអោអាត្មាឯងមកជួបនាងនេះឥឡូវនាងនេះទៅបាត់ចឹងដល់រួចវិញទៅក៏ទៅរោប្រពន្ធរបស់ផងតែខ្លួនពីដើមវិញប៉ុណ្ណាដល់ទៅសួរតាឥសីតាឥសីថាប្រពន្ធរបស់អ្នកបានសម្រេចជាហោះទៅបាត់ហើយដល់ចឹងខត្តយៈបុត្រហ្នឹងក៏ប្រពន្ធរបស់ខ្លួនក៏បានសម្រេចជាទៅបាត់រីឯនាងកិនរីហ្នឹងក៏បានហោះទៅបាត់ក៏មានសេចក្តីទោមនស្សកោតទុកនៅក្នុងចិត្តហ្នឹងដេកលក់គួយមិនសុខអង្គុយតែយំរៀបរាប់អារាមរាយមកពីអាត្មាឯងមានសេចក្តីមិនសន្តោសមានឃើញស្រីអតីរូបស្អាតហើយជាតែមានចិត្តរំភើបចង់បានទៀតជាងនេះហើយជាផលកម្មរបស់អាត្មាឯងជាងបកលស្ដីកោតទុករហូតដល់ដាច់ខ្យល់ស្លាប់ទៅអាហ្នឹងហើយបងពីសេចក្តីមិនសន្តោសមានភរិយាមួយហើយឃើញគេដតីស្អាតទៀតចង់តាមស្រឡាញ់គេជាងទីបំផុតគឺអស់លីងអត់មានអីតអសោះអាហ្នឹងបងពីសេចក្តីមិនសន្តោសខ្ញុំណាជាងធម៌ទេសនាប៉ុណ្ណឹងបានហើយខ្ញុំណាមកបានពីទៀនហើយខ្លីមកអំពីបងញោមទិសកសលជូនចំពោះញោមចាំទៀងក៏ដូចជាការរក្សាសិលមានរបងពីរទី1សតិសមរៈសម្រួមនៅក្នុងសតិសម្រួមនៅក្នុងសិលទី2ស
សារទាសំតោសសេចក្តីសំតោមកខ្លីខ្លីប៉ុណ្េនេះក៏សំគួរដល់ពេលវេលាចឹងដូច្នេះហើយក៏សូមសំផលបងនេះជួយជួយញោមចាំទៀតព្រមតាមញាតិការទាំងអស់របស់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានខំនាំគ្នាមកធ្វើបុណ្យក្នុងពេលនេះសូមញាតិទាំងអស់នោះមកទទួលយកសំផលបងរបស់ញោមបានទៅកោតឋានសុគតិភពដល់ឋានសុគតិភពហើយងាររីបែក្រោយឲ្យពលសពសាធកាមកដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានទទួលនូវពុទ្ធគុណព្រះមការអាយុវណ្ណៈសុខៈបលៈនិងបរិវេណសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រសិទ្ធានញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានូវសម្បត្តិការពូនណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនីទស្សនភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធសនមោទស្សនភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធសនមោទស្សនភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធសនយន្តនិមតាអវមង្គលាញ់ជាយោចាមនិបាសកណាសសន្ធោបាបកហតុសពេណានអកន្តានពោធិធម្មាសង្ឃាណោភិយវេណវិញ្ញាសមេតតោខាបតាចនតោខាបយាបតាចនភយាសោខាបតាអនិសោកាហន្តសាពេបេបាណេណោអេតាវតាចាមហេសម្បតង្គញ្ញសម្បតង្សាពេទេវាតបតំទុសាបសម្បតិសន្តិយាទិយានង្កតានទុសាធិយាសៃលានរខន្តសាបតិយភិវនិភិរតាអន្តគិយចន្តទេវតាកតាសាពេពុទ្ធិផលបតាចេកាណញ្ជយំបលំអរហន្តានិញ្ញតេចេនរខំពន្ធាមិសាភិសោមហាការណេកោនិយថាហេតាយសាបបារេណង្គរេត្វាបារបិសាភិផាតោសម្ពតិមន្តមាញ់អេតេនាសាយជវេចេណហោតតេជិលំងកលាំងជិយន្តោពតិយមូលេសក្យានង្គនតិវត្តនោអេវំខ្វាំងអតិយោហោអតិយាតេជិយមងកលេអបរាជិតបលង្កេសីសេបថវិបោខរេអភិសេកេសពពតិយានង្គអកបតោបមោតតេសនាខតានសុមង្គលានសុពភិតានសហតេតានសុខតោសុវហតោចសយតខានព្រះមច្ការីសពតិអកណង្កាយកម្មាវាចាកម្មាវត្តិខេណង្បត្យាខេណង្មនោកម្មាបនេតិទេបត្យាខេណាមត្យាខេណានិកាត្វានលភន្តាទេ
ังอติเสสะทัยจตถะอเปตวัญญานาทิรักขังวัคคลังกะรังสัตยะจักนะเตถาสัตถะมาตะสัตถะมาตะสัตถะมาตะอิตังพลังเอตาสมังรัตนาตะยาสมังสัมปัสสะทั้งเจตสาสมภายในจัตตัยจัตถาคังปรัตนะไตโนภาลิโจจิยภาสัมรายโจจิยภาสัมรายโจจิยภาI'm not a liar.
កវន្តតេយេតង្កតង្សវិតិតង្កញ្ញង្កញ្ញាបលង្មយាយេតតង្កញ្ញាគីណន្តេតេវិយន្ត្វានិវេតយំសាពេលោកំមេយេសតតាជីវន្តាមកដាញ់យ៉ាងពោចំណាំងសំពេលះផនទុំញាមាចេតសាទេកម្មកុសលឯណាអាចសៃមងយើងខ្ញុំបានកសាងដោយវាកាយវាចាចិត្តកុសលទាំងអងនេះអាចជួយតជួយបង្កាត់នាំសត្វហើយជាប់ចិត្តថាត់នៅនាថាអូនកុំរស់ស្ដាច់ណាមានសញ្ញានោះទេវតាឬអិនព្រមតែមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមតាមចំណែកបន្តែជាទុនអត់រៃត្រាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងយ៉ាងទៀតសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្តឹងឲ្យដំណឹងយ៉ាងនេះថានរជន់នៅឯនោះស្រីឬប្រុសបានជ្រៀងខ្លាក៏សំពន់កិរិយាវត្តោជាផ្លូវឆាឆាយហើយគេអោទិញផលឲ្យបានតលអ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្តុនកាយទទួលយកសត្វលោកទាំងអង្គនោះតែបានទុំតរៀងមកហើយបានបរិភោគនៅអាហារទើបរួមបានសត្វទាំងអង្គនោះណាបានសុខខាសុខគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយសូមជម្រាបលោកយាយលោកតាបងប្អូនលោកយើងតាមអស់គ្នាមានវិជ្ជាព្រះថ្លាបូជាក្នុងថ្ងៃសិលថ្ងៃនេះបាន103ដុល្លារបូជាថ្ងៃសិលអញ្ចឹងខ្ញុំចូលបន្ថែម2ដុល្លារទៀតដើម្បីគុំ105អញ្ចឹងសូមជូនពរពីកុសលដល់លោកយើងតាមអស់គ្នាសូមប្រកបដោយពុទ្ធពរងាយជូនការបរិយវណ្ណសុខៈព្រះប្រញ្ញាបាន3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិមនុស្សទីពោ9សម្បត្តិបីយាយតាប្រាណពរណាមអន្តរជាតិយោសេចក្តីបណ្ដាសូមអនុមោទនី